បន់ឲ្យតែប្រជាជនខុសច្បាប់ដើម្បីគាត់ចាប់ផាកពិន័យបានលុយចែកគ្នារឿងធំមួយនៅកន្លែងហ្នឹងអញ្ចឹងច្បាប់ហ្នឹងច្បាប់បង្កើតដើម្បីឲ្យរកលុយចិញ្ចឹមមន្ត្រីចរាចរណ៍តែនៅពេលដែលយើងឲ្យច្បាប់ហ្នឹងដល់លទ្ធភាពទៅមន្ត្រីចរាចរណ៍ដើម្បីចាប់យកលុយចែកគ្នាពួកគាត់អត់មានវិធានណាដើម្បីអប់រំណែនាំប្រជាជនឲ្យគ្រប់ច្បាប់ទេផាកយកលុយទៅចែកគ្នានេះយកមកឲ្យចូលជាតិវិញអាហ្នឹងប្រជាជនលែងស្ដាយទាំងគេទាំងខ្ញុំឯងផាកផាកចោះព្រោះអស់លុយពីខ្ញុំតែបានដល់ជាតិតែនេះផាកអស់ពីលុយពីយើងទៅដល់ពួកមន្ត្រីយកលុយចែកគ្នាហើយក៏ឆ្លៀតឱកាសនេះចង់សំណូមពរឲ្យធ្វើវិសោធនកម្មធ្វើយ៉ាងណាផាកនៅតែផាកទៅប៉ុន្តែសូមឲ្យផាកយកលុយនឹងចូលទៅជាតិចូលទៅជាថវិកាជាតិអ្នកល្មើសចរាចរណ៍ទាំងអស់ចាប់ផាកដូចគ្នាដូចរាល់ថ្ងៃចឹងតែសូមឲ្យបង្វិលចូលថវិកាជាតិកាលណាយើងឲ្យទៅចាប់ហើយយកលុយប៉ូលីសទៅចែកគ្នាវាអត់មាននៅលើពិភពលោកអត់មានប្រទេសណាធ្វើច្បាប់ចាប់យកលុយចែកគ្នាចាយចឹងទេចឹងសំណូមពរឲ្យពិចារណាឡើងវិញថាគួរកែអត់ព្រោះមន្ត្រីចរាចរណ៍មានប្រាក់ខែដូចតែយើងចឹងណាហើយបើនិយាយអំពីនឿយហត់ណែប៉ូលីសគ្រឿងញៀនប៉ូលីសព្រំដែនប៉ូលីសណាក៏គេហត់ដែរប៉ូលីសព្រំប្រទានគេបដូរជាមួយចោលប្លន់ចោលចាប់ចម្រិតអក្រិតជនគ្រឿងញៀនអត់មានប្រាក់រង្វាន់បែរជាមានប្រាក់រង្វាន់អ្នកមានច្បាប់ចាប់យកលុយយកលុយចែកគ្នាហើយប្រាក់ខែមានដូចគ្នាខ្ញុំនិយាយញឹកញាប់ណាស់ឥឡូវប្រទេសណាដែលចាប់ផាកយកលុយចែកគ្នាខណៈពេលដែលមន្ត្រីអ្នកចាប់នេះគាត់មានប្រាក់ខែហើយចឹងសូមឲ្យយកអាចំណុចដែលជាក្តីបារម្ភជាសំណូមពររបស់ប្រជាជនរបស់សម្លេងមហាជននេះឲ្យតម្លៃខ្លះហើយឲ្យធ្វើការកែលម្អខ្លះទៅដើម្បីកុំឲ្យវាមានឃើញនៅពេលដែលយើងឲ្យច្បាប់ហ្នឹងដល់លទ្ធភាពទៅមន្ត្រីចរាចរណ៍ដើម្បីចាប់យកលុយចែកគ្នាពួកគាត់អត់មានវិធានណាដើម្បីអប់រំណែនាំប្រជាជនឲ្យគ្រប់ច្បាប់ទេគាត់បន់ឲ្យតែប្រជាជនខុសច្បាប់ដើម្បីគាត់ចាប់ផាកពិន័យបានលុយចែកគ្នារឿងធំមួយនៅកន្លែងហ្នឹងរឿងបងបណ្ឌិតសុកទូចនេះក៏រឿងមួយហ្នឹងដែរផ្លុំអត់ចេញអកលបាទដល់អញ្ចឹងទៅផ្លុំអត់ចេញអកលគាត់ត្រូវអត់បានប្រយោជន៍ព្រោះគាត់ត្រូវបើសិនជាមានជាតិអកលគាត់ត្រូវបាន5 500ដុល្លារ2លានក៏ផ្លុំអត់ចេញនឹងធ្វើម៉េចទៅចាប់បខំឲ្យគាត់ផ្លុំផ្លុំតដល់ងាប់ក៏ផ្លុំអត់ចេញដែរព្រោះគាត់ផឹកក្នុងកំប៉ុងហ្នឹងបាទអញ្ចឹងដើម្បីកុំឲ្យស្មុគស្មាញយកអាហេតុការណ៍ទាំងអស់នេះធ្វើការកែតម្រង់ឡើងវិញទៅហើយរាល់ថ្ងៃហ្នឹងដាក់ទៅជាងសួរថាមានថយអត់ថយទេតាំងពីការរឹតបន្តឹងច្បាប់ចរាចរណ៍ថ្មីនេះរហូតមកដល់ឥឡូវនេះចំនួនអ្នកស្លាប់នៅតែកើនបើចំនួនអ្នកស្លាប់នៅតែកើនមានន័យថាយើងអេសមិនទាន់ចំកន្លែងល្មមទេយើងត្រូវសិក្សារមើលអីមកពីអីកតាផ្លូវថ្នល់កតាយានយន្តកតាមនុស្សណាកតាចៃដន្យរឿងអីខ្លះដើម្បីយើងយកមកធៀបយកមកធ្វើជាធៀបសមដើម្បីធ្វើម៉េចកែប្រែច្បាប់ឡើងវិញដើម្បីឲ្យយើងណាបានសុខសាន្តទាំងអស់គ្នាហើយខ្ញុំនៅតែទទូចសុំថាឲ្យពិចារណាធ្វើម៉េចកែអាច្បាប់ពិភាក្សាយកលុយទៅចែកគ្នានេះយកមកឲ្យចូលជាតិវិញអាហ្នឹងប្រជាជនលែងស្ដាយទាំងគេទាំងខ្ញុំឯងផាកផាកចោះព្រោះអស់លុយពីខ្ញុំតែបានដល់ជាតិតែអានេះផាកអស់ពីលុយពីយើងទៅដល់ពួកមន្ត្រីយកលុយចែកគ្នាអាហ្នឹងវាអត់ត្រូវអត់ត្រូវអញ្ចឹងឆ្លៀតឱកាសហ្នឹងសំណុំពរអញ្ចឹងអាកន្លែងគោលដៅតាមខេត្តចាប់40 60នេះមិនគួរឲ្យមានទេចាប់8 9ឡើងអូខេខ្ញុំគ្រប់គ្រងលើសផាកទៅយើងអត់មានថាអីទេផាកទៅតែចង់ឲ្យផាកចូលជាតិតផាកឲ្យទៅមន្ត្រីដែលមានប្រាក់ខែស្រាប់យើងក៏បានគាត់បានប្រាក់ខែហើយគាត់ចាប់យើងផាកបានលុយទៀតអញ្ចឹងច្បាប់នោះច្បាប់បង្កើតដើម្បីឲ្យរកលុយចិញ្ចឹមមន្ត្រីចរាចរណ៍បាទរឿងអីទៅលើកទឹកចាប់តាមមន្ត្រីចរាចរណ៍មួយគណៈដែលមន្ត្រីអង្គភាពផ្សេងផ្សេងធ្វើការចង់ងាប់ចង់រស់ដូចគ្នាប៉ូលីសគ្រឿងញៀនលះបង់ជីវិតដើម្បីបង្ក្រាបគ្រឿងញៀនប៉ូលីសព្រហ្មទណ្ឌលះបង់ជីវិតដើម្បីបង្ក្រាបអក្រិតជនចាប់ចម្រិតឬអក្រិតទៅចោលប្លន់ប៉ូលីសព្រំដែនបែកប្រពន្ធបែកកូននៅក្នុងព្រៃមូសខំសត្វអសេរពឹសគ្រប់អីយ៉ាងហើយយើងមិនលើកចិត្តទៅលើកទឹកចិត្តប៉ូលីសចរាចរណ៍នៅក្នុងក្រុងចាប់គេបានលុយចាប់គេបានលុយយើងគួរកែកន្លែងហ្នឹងបាទតែករណីបណ្ឌិតសុកទូចបើសិនជាគ្មានករណីចាប់បានលុយចែកគ្នាមិនមានតំណោះដល់ប៉ុណ្្នឹងទេមិនមានតំណោះដល់ប៉ុណ្្នឹងទេបាទហើយអាពាក្យថាអូសឡានយកទៅកន្លែងឬសុំពិនិត្យឯកសារនេះឯកសារនោះបានដល់ដៃហើយអត់ឲ្យវិញអានោះមានច្រើនណាហើយសម្ដីសម្ដៅទៅលើប្រជាជនណាដែលយើងកន្លងមកយើងនិយាយគេថាយើងចេះតែមូលបង្កាច់លៀបពណ៌ឲ្យមន្ត្រីដល់ទៅពេលយើងជួបបងសុកទូចសំបីតែឯកឧត្តមបណ្ឌិតសុកទូចប្រធានរាជបណ្ឌិតសភាតំណាក់ស្មាររដ្ឋមន្ត្រីនៅគេរុញទ្រូងនៅគេហៅអានៅគេហៅហែងនៅគេហៅអាភ្លើពួកគាត់បានបំភ្លឺថាគាត់អត់ស្គាល់បណ្ឌិតសុកទូចប៉ុន្តែនៅក្នុងវីដេអូគាត់បាននិយាយថារៀនចេះដឹងប៉ុណ្ណេះដែរនៅភ្លើទេអាភ្លើណែពាក្យអស់ហ្នឹងមិនគួរមន្ត្រីយើងប្រើសោះគណៈ តែគាត់ជាបញ្ញវន្តចែករំលែកចំណេះដឹងកម្រិតជាតិបើប៉ុណ្ណាណីបែរជើទៅការប្រមាថពីមន្ត្រីទាំងអស់ហ្នឹង។